West Ham លើកពានយូរប៉ា Conference League ក្រោយយកឈ្នះ Fiorentina វគ្គផ្តាច់ព្រ័ត្រ West Ham United បានបញ្ចប់ការរងចាំលើកពានធំរយៈពេល43ឆ្នាំដែលពួកគេបានយកឈ្នះ Fiorentina ដែលលទ្ធផល2-1ដើម្បីឈានទៅក្រសោបជើងឯក UEFA Europa Conference League ក្រុមញូយ៉ូឃីធំរកបានគ្រាប់បាល់បញ្ចុះទីនាំមុខដោយការទាត់បាល់ pênalty របស់ Serge Benrahama ក្នុងនាទីទី67មុនជាគោម៉ូ Bonà Ventura សត់តាមសម្ពាធសម្រាប់ Fiorentina គ្រាប់បាល់ជាជំនះរបស់ក្រុមលោក David Moyes កាត់ឡាងក្នុងនាទីទី90ដោយ Jarrod Bowen ដូច្នេះ West Ham United ទទួលបានកៅអីវែកចែកពូល Europa League រដូវកាលក្រោយ Messi ថាជាអ្នកសម្រាប់ចិត្តទៅ Inter Miami ដោយខ្លួនឯងវីរៈបររអាហ្សង់ទីនខ្សែប្រយុទ្ធ Lionel Messi នឹងចូលរួមជាមួយក្លឹបអាមេរិក Inter Miami បន្ទាប់ពីគាត់បានចាកចេញពីក្រុមជើងឯកបារាំង Paris Saint-Germain Messi វ័យ35ឆ្នាំទទួលបានសំណើដ៏ធំពីក្រុម Al Hilal របស់ Arab Saudi គណ well ៈដឹកការ World Trot ទៅកាន់ Barcelona មកខ្លាចជារឿងមិនអាចទៅរួចនេះទេដោយសារតែមានកម្រិត Financial Fair Play FFP Messi បានប្រាប់កាសែត DiRio Sport និង Mundo Deportivo ថាខ្ញុំបានសម្រេចចិត្តថាខ្ញុំនឹងទៅ Miami ខ្ញុំបានសម្រេចចិត្តចាក់ចេញពីអរ៉ុបគេបន្ថែមទៀតថាវិជ្ជការពត់ដែលខ្ញុំមានសម្ដាពីក្រុមអរ៉ុបមួយផ្សេងទៀតប៉ុន្តែខ្ញុំមិនបានគិតពីវាទេ រុណារបកំណត់របស់ខ្ញុំគឺចង់ទៅបាសេឡាណាប៉ុណ្ណោះបន្ទាប់ពីឈ្នះ World Cup ហើយមិនអាចទៅបាសាបានគឺដល់ពេលត្រូវទៅ MLS ដើម្បីបបិស័ទថ្មីហើយរីករាយនឹងជីវិតប្រចាំថ្ងៃរបស់ខ្ញុំបន្ថែមទៀត Real Madrid ព្រមព្រៀងលើដំឡើងទេ Bellingham ពី Dortmund សារព័ត៌មានអង់គ្លេស BBC រាយការណ៍ថា Real Madrid បានព្រមព្រៀងលើការផ្ទេរយកខ្សែបម្រើវ័យក្មេងជ ூட் Bellingham ក្នុងតម្លៃ103លានអឺរ៉ូពីក្លឹប Borussia Dortmund កីឡាករវ័យ19ឆ្នាំដែលបានចូលរួមជាមួយ Dortmund ពី Birmingham ក្នុងការក្តាឆ្នាំ2020គឺជាកីឡាករឆ្នើមម្នាក់របស់អង់គ្លេសនៅ World Cup កាលពីឆ្នាំមុន ជូតប៊ឺលីងហាមចង់បានការផ្លាស់ប្តូរនេះហើយនឹងមានការពិនិត្យសុខភាពនៅប្រមាណថ្ងៃខាងមុខនេះប្រសិនបើបោករួមទាំងថ្លៃបន្តនេះទៀតនឹងការដល់115លានអឺរ៉ូក្លឹបបង្ក PSG ត្រូវបានបញ្ចប់ពីការងារ ជើងអាចលីកកម្ពុជាបារាំងក្លឹប PSG បានសម្រេចបញ្ចប់កာងាររបស់លោក Christophe Galtier ពីមុខតំណែងអ្នកចាត់ការរបស់ក្លឹបយោងតាមសារព័ត៌មាន Goal លោក Galtier ត្រូវបានក្លឹបជំរាបពីការបញ្ចប់កာងារកាលពីព្រឹកថ្ងៃទី6ខែមិថុនារហូតមកដល់ពេលនេះមិនទាន់មានសេចក្តីរីការផ្លូវការណាមួយដែលបញ្ជាក់ពីមូលហេតុនៃការបញ្ចប់មុខតំណែងរបស់លោក Galtier តែបើតាមកាវិភាគរបស់សាព័រមាន Goal ការធ្វើលំបានល្អក្នុងពីរំព័ន្ធ UEFA Champions League ក្នុងរដូវកាលនេះបុករួមនឹងការជាប់ការចាប់ប្រកាសមួយចំនួនដែលលោកធ្លាប់ប្រាពីសំដីនឹងអរិយាប័តឬអាងពុចសាជាមលាហាត់ចំបងចំបងដែលនាំឲ្យឈានដល់ការបញ្ចប់កាងារនេះកាបញ្ចប់កាងារធ្វើឡើងបន្ទួចជា PSG ទៅតែឆ្នែលីកកម្ពុជាបរាងនេះពេលថ្មីថ្មីនេះក៏ដែរលូកាតេដឹកនាំ PSG បានមួយឆ្នាំបណ្ណោះ momentum តំណែកនៅ PSG នៅខែកាក្តាឆ្នាំមុនលោកធ្លាប់ដឹកនាំក្លឹបបារាំងចំនួន3ក្នុងពពវលាខុសគ្នារួមមានក្លឹប Nice, ក្លឹប Lille និងក្លឹប Saint-Étienne យោងតាមសេចក្តីរាយការណ៍ចុងក្រោយមួយចំនួនអតីតគ្រូបអាមនិចលោក Julian Nagelsmann ជាបេក្ខភាពឈានមុខក្នុងការទទួលការងារជាអ្នកចាត់ការ PSG ថ្មីអញនោះ អ្នកគំត្រោហាក់មិនពេញចិត្តនោះទេក្រុមរៀលម៉ាត្រីតក្រងអៅលេខពិសេសមួយនេះទៅប៊ែលលីងហែមអ្នកគំត្រោជាច្បាស់បានបញ្បង្ហាញការមិនពេញចិត្តបន្ទាប់ពីលេចឮថារៀលម៉ាត្រីតនឹងបដលអៅលេខពិសេសទៅឲ្យខ្សែបម្រើជួញប៊ែលលីងហែមជាការពិតណាវាគឺ99%ទៅហើយដែលប៊ែលលីងហែមនឹងផ្លាស់ chainId ពីដាត់ម៉ានមកចូលរួមជាមួយអត្រីសូលរៀលម៉ាត្រីតនៅរដូវក្តៅនេះហើយខ្សែបម្រើសេចក្តិអងក្លេសត្រូវបានគេរំពឹងថា នឹងផ្ទេមកកានទឹកដីបណ្ដាបុលក្នុងតម្លៃ100លានអឺរ៉ូឬប្រមាណជា107លានដុល្លារអាមេរិកយោងតាមការចុះផ្សាយរបស់សារព័ត៌មាន El Mundo បាយដឹងថារីម៉ាត្រិតគឺមានបំណងចង់ឲ្យលេខ7ដែលជាលេខពិសេសប្រចាំក្លឹបទៅឲ្យខ្សែបម្រើវ័យ19ឆ្នាំរូបនេះប៉ុន្តែតាមរយៈដំណឹងនេះគឺបានធ្វើឲ្យអ្នកគាំទ្រមួយចំនួនហាក់មិនពេញចិត្តនោះទេដែលក្លឹបអតិរិសចង់ប្រគល់លេខមួយនេះទៅឲ្យបេលីងហាំ តមូស្គូខ្សែប្រយុទ្ធដែលស្ថិតនៅ top 10មានតម្លៃខ្លួនផ្ទេរថ្លៃបំផតបច្ចុប្បន្នកណាក់អេមបេធ្លាក់ទៅបាតតារាងហើយណូអឺលីងហាឡេនខ្សែប្រយុទ្ធរបស់ក្រុម Manchester City បានហក់មកឈរនៅចំណាត់ថ្នាក់ទី1វិញ ក្នុងនាមជាកីឡាករដែលមានតម្លៃខ្លួនខ្ពស់ផ្ទៃបំផុតនៅពេលបច្ចុប្បន្នគណៈ Kylian Mbappe ដែលស្ថិតនៅកំពូលតារាងការប្រដៅការមុនបានថ្្លែកមកឈរនៅបាតតារាងវិញយោងតាមការវិតម្លៃដោយស្ថាប័ន Football Observatory CIES បានបញ្ជាក់ឈ្មោះកីឡាករបាទតទាំង10រូបដែលមានតម្លៃខ្លួនថ្លៃជាងគេបំផុតនៅពេលបច្ចុប្បន្នក្នុងនោះ Haaland ឈរនៅលេខរៀងទី1មានតម្លៃខ្លួន245លានអឺរ៉ូឬប្រហែលជា 262លានដុល្លារអាមេរិក Vinicius Junior Channel 2មានតម្លៃខ្លួន196ក្បៀ3លានរ៉ូឬប្រមាណជា210លានដុល្លារអាមេរិក Bukayo Saka Channel 3មានតម្លៃខ្លួន 195.8លៀនអឺរ៉ូឬប្រហែលជា209លៀនដុល្លារអាមេរិកដែលល្អកីឡាករផ្សេងផ្សេងទៀតជូតបើលិនហែមឈរនៅចំណាត់ថ្នាក់ទី4រ៉ូដ្រីហ្គោឈរនៅចំណាត់ថ្នាក់ទី5ផេត្រីឈរនៅចំណាត់ថ្នាក់ទី6ហ្កាវីឈរនៅចំណាត់ថ្នាក់ទី7 ជា malmusila ចំណាត់ថ្នាក់ទី8 Phil Foden ចំណាត់ថ្នាក់ទី9និង Kylian Mbappé ចំណាត់ថ្នាក់ទី10ខាងក្រោមនេះជាបញ្ជីឈ្មោះរបស់កីឡាករទាំង10រូបដែលមានតម្លៃខ្លួនផ្ទួនផ្ទែងថ្លៃជាងគេបំផុត1 Erling Haaland ក្លឹប Manchester City មានតម្លៃខ្លួន245ក្បៀស1លានអឺរ៉ូ 2. Vinicius Junior ក្លឹប Real Madrid មានតម្លៃខ្លួន196ក្បៀស3លានអរ 3. Bukayo Saka ក្លឹប Arsenal មានតម្លៃ195ក្បៀស8លានអរ 4. Jude Bellingham ក្លឹប Borussia Dortmund មានតម្លៃ190ក្បៀស2លានអរ 5. Rodrigo Goes ក្លឹប Real Madrid មានតម្លៃ184ក្បៀស5លានអរ 6. Patri Gonzalez Club AC Barcelona មានតម្លៃ178លានអឺរ៉ូ7 Pablo Gavi Club Barcelona មានតម្លៃ174ក្បៀស1លានអឺរ៉ូ8 Jamal Musiala Club Bayern Munich មានតម្លៃ170ក្បៀស2លានអឺរ៉ូ9 Phil Foden Manchester City មានតម្លៃ166ក្បៀស8លានអឺរ៉ូ 10 Kylian Mbappe ក្លឹប Paris Saint-Germain មានតម្លៃ163.2លានអឺរ៉ូ Vinicius និយាយពីក្រុមចិត្តបែបនេះទៅកាន់ Benzema ក្រោយគេចចេញពី Real Madrid ខ្សែប្រយុទ្ធ Vinicius Jr បានផ្ញើសារទៅមីនីមកកាន់កីឡាករ Karim Benzema បន្ទាប់ពីកីឡាករចិត្តបារាំងខាងលើ បាទសម្រាប់ចតចែកចែងពីរីម៉ាត្រីតដើម្បីផ្លាស់មកកាន់ក្លឹបអាល់ឥតិហ៉េតនៃលីកកម្ពុជាអារ៉ាប៊ីសាអ៊ុឌីតជាកពណ្ណាប៊ិនស៊ីម៉ាបានចំណាយពេល14ឆ្នាំនៅរីម៉ាត្រីតដែលបានរួមចំណាយជួយក្រុមឈ្នះពានរង្វាន់ដល់ទៅ25ពានរង្វាន់ជាពិសេសការដែលបានឈ្នះឆេមពៀនសលីកដល់ទៅ5សម័យកាលប៉ុន្តែក្រៅអក្សរសន្យាជាមួយក្រុមគឺគេក៏បានសម្រាប់ចតចែកចែងតែម្ដង ក្នុងនោះដៃគូដៃកងរបស់ប៊ិនស៊ីម៉ាគឺវីនេស៊ីយ៍ជូនីញក៏បាននិយាយយ៉ាងមានន័យមកកាន់សិស្សឆពងថានៅពេលដែលក្មេងប្រមុនអ្នកមកពីសៅ gonflement មានភាពខ្មៅអៀនកាលពីឆ្នាំ2018គឺបងប្រុសប៊ិនស៊ីម៉ាជាមនុស្សមុនគេដែលមករយៈតខ្ញុំខ្ញុំនឹងមិនអាចបំភ្លេចបានទេព្រោះយើងមកឆ្នះពីរង្វាន់លីកអឺរ៉ុប នៅពិភពលោកជាមួយគ្នាខ្ញុំក៏បានសាទរបងដោយបានឈ្នះពីរំងម៉្លង់ដោអង្គសម្រាប់គ្រប់យ៉ាងលេសិនក្លឹបអង្គលេសចំនួន3ចៃចៅចង់បានណេម៉ាពី PSG ក្លឹបអង្គលេសចំនួន3ចៃចៅចង់បានខ្សែប្រយុទ្ធប្រេស៊ីលណេម៉ាចេញពីក្លឹបយ៉ាបារាំង Paris Saint-Germain នេះទៅតាមការចុះផ្សាយរបស់សារប៉រ៉ាមីនហ្គុលក្លឹបទាំង3នោះរូមមានក្លឹប Manchester United ក្ល Internet... Internet... animals... economy... water... <many> <Tampa> water... ឹបកាម៉ាសាត់របស់អញ្ញាធោវិនិយោគអារ៉ាប៊ីសាអូឌីតយូកាសោ ইউনাইটেড និងក្លឹបតោខាវឆែលស៊ីប៉ុតាមប្រភពខាងលើបានដឹងថា PSG ចង់បានតម្លៃសំរុំណាមួយដើម្បីប៉ះពើនៅតម្លៃប្រមាណ238លានដុល្លារដែលខ្លួនបានទិញពីបាសេរណាកាលពីឆ្នាំ2017សូមជម្រាបផងដែរថាខ្សែប្រយុទ្ធប្រេស៊ីលរូបនេះរកបាន118គ្រាប់ក្នុងចំណោម173ប្រកួតរបស់ PSG ក្នុងរយៈពេល5ឆ្នាំ អ៊ុយក្រែនបានតែងតាំងអតីតខ្សែប្រយុទ្ធរីប روف ជាអ្នកចាត់ការទូទៅថ្មីអ៊ុយក្រែនបានតែងតាំងអតីតខ្សែប្រយុទ្ធសឺហ៊ីរីប روف ជាគ្រូបង្គោលរបស់ពួកគេរហូតដល់ចាប់ប្រតិការ World Cup ឆ្នាំ2026នេះបើតាមសហព័ន្ធបាល់ទាត់អ៊ុយក្រែន UAF ប្រកាសឲ្យត្រូវបានចុះផ្សាយនៅថ្ងៃទី8ខែមិថុនាឆ្នាំ2023បុរសវ័យ49ឆ្នាំខាងលើបានសន្និដ្ឋានពីអ្នកចាត់ការបន្តអសាន Ruslan Rotan ហើយបានចុះកិច្ចសន្យារហូតដល់ថ្ងៃទី30ខែកក្កដាឆ្នាំ2026 Rotan ត្រូវបានតែងតាំងកាភិការកម្ពុជាបន្ទាប់ពីកិច្ចសន្យារបស់អតីតអ្នកចាត់ការ Alexander Petrakov បានធ្វើកំណត់ ដែលធ្លាប់លេងឲ្យក្លឹប Dinamo Kyiv និង Tottenham Hotspur នៅបានចូលលេង75លើកឲ្យក្រុមជម្រើសជាតិអ៊ុយក្រែនចន្លោះឆ្នាំ1992ដល់ឆ្នាំ2006មុនពេលចរនិវត្តក្នុងឆ្នាំ2009លោកនឹងទទួលបន្ទុកដឹកនាំក្រុមជម្រើសជាតិសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិទៅនៅក្រុមអាល្លឺម៉ង់នៅថ្ងៃទី12ខែមិថុនាខាងមុខមុនពេលប្រកួតជម្រុះយូរ៉ូទៅនៅក្រុមម៉ាកេដូនីខាងជើងនិង Malta នៃចុងខែនេះ សម្បង្គុនសម្រាប់ការទស្សនាសូមជម្រាបលា